កុំបាច់លឿនហ្នឹងអាហ្នឹងមិនទេ ស្អាតម៉ែ កង់ស្អាតគេសប្បាយចិត្តគេហ៎ ម៉ម ហ៎បាយចិត្តអត់ បាច់ទៅ កង់កង់ស្អាតហ៎ហ៎ កង់ស្អាត វាបានកង់ស្អាតវាបាយចិត្តទៀតណាអរគុណបងប្អូនចង់បានកង់ឥឡូវទិញកង់ហើយនេះហ៎ តែកង់ ចាំមកចង់បានកង់ឥឡូវពូឲ្យកង់នេះនេះកង់នេះតែយើងវ៉ាល់លេអស់ ប្រើប្រាស់ជាមួយនឹងឈុតមុខរ៉ូយ៉ាដាធ្វើឲ្យស្បែកសភ្លឺថ្លាមករលោងចេញពីខាងក្នុងស្បែកមុខមានសំណើមបែបធម្មជាតិព្យាបាលរាល់បញ្ហាស្បែកមុខមិនថាមុនតូចមុនធំមុនកប់មុនខ្សាច់មុខស្ដើងសរសៃក្រហមមានឈុតមុខរ៉ូយ៉ាដាក្នុងដៃប្រើដោយភាពជឿជាក់និងមានទំនុកចិត្តអោះរួចរាន់ឡើងចង់បានស្បែកមុខសមករលោងភ្លឺថ្លាប្រើប្រាស់ជាមួយនឹងឈុតមុខរ៉ូយ៉ាដា ហើយថែមកោថែមអីមកទៀតដែរ អរគុណច្រើនអរគុណច្រើន មើលថែយាយលឺនៅ ពូជួយខ្ញុំក៏មកខ្ញុំពិបាកចិត្តរហូតតែហេតុខ្ញុំក្រហេតុខ្ញុំពិបាកខ្ញុំតស៊ូពូ យាយអីយាយយើងធ្វើមិនទេឥឡូវមានតែថាយើងខំប្រឹងទៅ ចា ណាមួយយាយ ចា មើលថែយាយនេះហើយស្រាប់ហើយការខ្វះខាតគឺចំចៅដល់4នាក់ហើយលោកយាយក៏មានរស់ស៊ីអីទេគាត់រស់ស៊ីតែតិចបន្តួចបំផុតគឺទីមួយគឺគាត់លក់ដូចជាស្វាយដូចជាអីមកចប់មកចប់លក់តាមឡានដែលគេធ្វើដំណើរតាមផ្លូវនៅវងមូលវងឆ្នាំងហ្នឹងហើយក្មេងៗទំនេរពីការងារក៏ដើររើចាយរើអីទៅបានតិចបន្តួចទេបាទអរគុណច្រើនដែលបានជួយដល់ពួកគាត់អរគុណអញ្ចឹងខ្ញុំលាសិនហើយមកយាយអឺហែមកលឿនមកមិនហើយថៃថៃបានហត់ថៃហមហ៎ហ៎ចេះយកតែកង់ឯណាឲ្យតែកង់ឯងចឹងឯងខ្ជិលឲ្យលុយឲ្យកាក់ជួកណោហ៎ កង់ហើយ ចង់បានកង់ហើយចុះមិនបានកង់សុបាយចិត្ត ឃើញចង់បានកង់ ហឹមឥឡូវបានកង់ទៀតនេះកង់ពូដឹកឲ្យហើយអឺមិនអត់មានតែគេជួយលើកពូអូមកមកអបងជួយតិចមកមក2 3មកមកលើរួចអត់មកទៅមកលីបងជួយលីតិចអើយយុវវិញមកយុវវិញអាពងក្រគាត់នេះ ហើយហូបលើកដែរមែន អឺអត់នេះលើអត់អីទេកង់ឯងអត់យេយេបែកកទៅអត់កុំបាច់លឿនហ្នឹងអាហ្នឹងមិនទេ ស្អាតម៉ែ កង់ស្អាតគេសប្បាយចិត្តគេហ៎ ម៉ម ហ៎បាយចិត្តអត់ បាច់ទៅ កង់កង់ស្អាតហ៎ហ៎ កង់ស្អាត វាបានកង់ស្អាតវាបាយចិត្តទៀតណាអរគុណបងប្អូនចង់បានកង់ឥឡូវទិញកង់ហើយនេះ តែកង់ ហ៎ តែកង់ ចាំមកចង់បានកង់ឥឡូវពូឲ្យកង់នេះនេះកង់នេះតែយើងវ៉ាល់លេអស់ ស្អាតម៉ែអើយ ហើយអើយស្អាតហ៎ស្អាតហ៎ហ៎ នេះនេះទេនេះទេនេះកូន អត់ទេតែនេះអានោះឲ្យគេអើជប់នៅមីនេះត្រីខទៀតហ៎ជួយជួយកង់សិន ដាក់មកទៅ អូមកចាំពូដាក់ឲ្យមកជប់ជប់ចាំចាច់ទុកសិនខ្ញុំខ្ញុំដាក់កង់ឲ្យគាត់អើមកមកយកយកនេះមកដាក់ឲ្យ អូដាក់មកនេះដល់មែនមែន ទៅបានកង់ បានកង់ទៅរៀនណា បានលោកគ្រូ មកជប់ អត់ចូល ទៅរៀន មកជប់ជប់ជប់ ទៅរៀនអី មកជប់ជប់អូជួយជួយអានយកហ្នឹងអាជួយអានយកចាំពូធ្វើឲ្យចាំតិច ម៉ែអើយបានកង់អើយអង្គស្អាតណាស់ កង់ស្អាតបងប្អូន អាប់ទៅដល់គាត់នេះទៅធ្វើវិញ កង់ខ្ញុំស្អាតណាស់ កង់ស្អាតហ៎ បាទ ចូលចូលស្គៀមអា នេះថា អូម៉ៃបាញ់កង់ទីអើយមកសុំខំ មកមក ជីថែតួហ្មង គេថាគេអត់ថែ អឺមកមកលើកលើកដល់ផង យកទៅវិញមក អឺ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 អរអរគុណអ៊ំតិច ពូមីង អា លោកគ្រូ អរគុណអ បានដែរ កាន់នេះលោក អូចូលឆ្នាំណា គ្រូអើយ មកចូលឆ្នាំបានបាន អត់បានទេតែតែចាយ ហ្នឹងហើយអឺពុកម៉ែបងប្អូនថ្ងៃនេះយើងមកដល់ផ្ទះគាត់ជាលើកទី2ហើយយើងមានកង់មានអីសម្រាប់ជួយដល់ក្មួយប្រុសនៃលោកយាយដែលគាត់ដើរលក់របររបរអឺដើម្បីចិញ្ចឹមចៅ4នាក់បាទនេះក៏បានថតជាប់គាត់ព្រោះគាត់នេះអត់ទាន់ពាក់អាវខ្ញុំបាទស្រីវថាបានមកដល់ផ្ទះអឺមួយប្រុសដែលគាត់មានជីវភាពខ្វះខាតហើយថ្ងៃនេះយើងបានកង់ហើយសម្រាប់ជូនដល់ក្មួយប្រុសហើយក៏ដូចជាថវិកានិងគ្រឿងបរិភោគមួយចំនួនហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលជាម្ចាស់ជំនួយទាំងអស់ដែលបានជួយដល់ក្មួយហើយមានអីអរគុណដល់អ៊ំពូមីងតិចទៅហី អរគុណអ៊ំហុកស៊ី អរគុណគ្រូលោកគ្រូអ្នកគ្រូជួយអបតមខ្ញុំឲ្យបានជួបមានច្រើនហើយអ្នកគ្រូទៅទីណាកន្លែងណាសូមឲ្យសុខសប្បាយរហូតឲ្យឡើងថ្នាក់ទៅទៀតលោកគ្រូ បាទមកយាយមិនដែរ ខ្ញុំសប្បាយចិត្តបានលោកគ្រូឲ្យចៅខ្ញុំសប្បាយចិត្តទីបំផុតខ្ញុំរាល់ថ្ងៃខ្ញុំអត់បានគ្រូជួយអបតមខ្ញុំណាខ្ញុំឲ្យគ្រូឲ្យសុខសប្បាយរហូត បាទហើយថ្ងៃនេះយើងមានថវិកាហើយកង់ជាគ្រឿងបរិភោគនេះជាលើកទី2ហើយដែលខ្ញុំបានមកជួបដល់លោកយាយក៏ដូចជាក្មួយៗទាំង4នាក់នេះទៀតអត់នៅទេតែមកតែ3ទេបាយចិត្តអត់ ហើយ ហ៎ ហើយ បាយចិត្តអត់ បាយ បាយចិត្តអត់បានកង់នេះហើយសុំបងជិះអត់ ចំ ណាចូលរៀនហើយ នៅ ហ៎ នៅ ហើយពេលចូលរៀនចង់បានកង់អត់ ចង់ចង់ ចង់ហ៎ឃើញកង់សប្បាយស្រឡាញ់ហ៎ស្រឡាញ់អត់ កណាន បាទជំនួសមកឲ្យលោកយាយក៏ដូចជាគ្រូប្រុសក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលជាម្ចាស់ជំនួយទាំងអស់ដែលបានជួយដល់គាត់ឲ្យជួយគួរជួបតែសំណាងល្អសុខភាពល្អស៊ីមានបានអរគ្នាបាទអរគុណច្រើន ឋាន អូធ្វើអត្រាអង្គលឋានណា យលុយខ្ញុំធ្វើធ្វើការកោឋានមកខ្ញុំចូលរៀន អអ ចាចា បាត់អស់លុយទាំងមកទូទូបាត់បាទ អញ្ចឹងបាននេះហើយយើងយកធ្វើអត្រាអង្គលឋានទៅបាទបាទអស់ទាំងអស់គ្នាទៅហើយបានកង់បានហើយបាទហើយ បានអស់ហើយពួកនេះ ហ្នឹងហើយរួចអស់មកយាយណោះ ចាខ្ញុំបាន បាទហើយឥឡូវថែមកថែមអីមកទៀតដែរ អរគុណច្រើន មើលថែយាយលឺនៅ គ្រូជួយខ្ញុំប៉ុណ្ណឹងខ្ញុំសប្បាយចិត្តរហូត បាទ តែហេតុខ្ញុំក្រហេតុខ្ញុំពិបាកខ្ញុំតស៊ូគ្រូ បាទបាទនិយាយអីនិយាយយើងធ្វើមិនទេឥឡូវមានតែថាយើងខំប្រឹងទៅ ចា ណានិយាយ ចា មើលថែយាយនៅម៉ែបងប្អូនយើងទាំងស្រាប់ហើយអឺការខ្វះខាតគឺចំចៅដល់4នាក់ហើយលោកយាយគាត់អត់មានរកស៊ីអីទេគាត់រកស៊ីតែទិញទួយបំផុតគឺទី1គឺគាត់លក់ដូចជាស្វាយដូចជាអីមកកញ្ចប់មកកញ្ចប់លក់តាមឡានដែលគេធ្វើដំណើរតាមផ្លូវនៅវងមូវងឆ្នាំងហ្នឹងហើយក្មេងៗទំនេរពីការងារក៏ដើររើសអេចាយរើសអីទៅបានទិញទួយទេបាទអរគុណច្រើនដែលបានជួយដល់ពួកគាត់អរគុណអញ្ចឹងខ្ញុំលាសិនហើយមកយាយអឺ